ការពារទ្រព្យឯងម្ដេចត្រូវរួញរា បើជាចោរមាគួរណាស់ដេកព្រួយ ការពារការពិតកុំចាំគេជួយ រត់ទៅមុខក្រោយតើរស់បែបណា ថែជាតិខ្លួនសោះម្ដេចគិតខ្មាស់គេ រក្សាទ្រព្យគេម្ដេចភ័យឆ្លេឆ្លា តាំងខ្លួនឈាមខ្មែរត្រូវតែហានខ្លា រួមថែខេមរាស្ដាពូជអ្នកខ្សាន អ្នកកំពុងតែអ្នកកំពុងតែឈរមើលឈរមើលគេម៉ែ ត្រូវគេបំវក់ឆ្លៀនពៀន បើធ្វើមិនដឹងចិត្តឥតខ្មាស់អៀន នោះអ្នកនឹងប្រៀបបានរួមសម្លាប់ជាតិខ្លួនឲ្យខ្សែ23តុលាស្ដារជាតិយើងបាន តែងយល់គ្រប់ប្រានរុញច្រានលោកលៃ ឲ្យអនុវត្តត្រឹមត្រូវថ្លាថ្លៃ បញ្ញាស្មារតីកុំបីប្រមាទ។